ចុងភៅដៃឯកមកធ្វើម្ហូបឲ្យខ្លាយបងប្អូននេះមកមុខហើយមុខប៉ុន ហើមកហើយ បាទថ្ងៃនេះមករែងមកយូរពេលទៅស្រុកម្ដងម្ដងបងប្អូនទស្សនាទាំងអស់គ្នាបាទបន្ទាប់ពីចូលឆ្នាំ3ថ្ងៃនឹងបងប្អូនអើយចឹងចេះថាជុំជុំគ្នាដាក់មួយកេះពីរកេះចឹងណាអានេះចង់អានេះខ្ញុំធ្វើម្ហូបខ្ញុំតែនឹងហូបកើតអត់ទេនឹងហូបបានតែអ្នកផឹកឯងបើអ្នកផឹកផាច់ហូបអត់កើតទេសារព្រោះខ្ញុំធ្វើធ្វើឆ្ងាញ់ទេចឹងណាអូនឹងម្ហូបអីនៅផែឆាក តើឲ្យចាំ ថ្ងៃនេះបានចុងភៅដៃឯកមកធ្វើម្ហូបឲ្យខ្លាយបងប្អូននេះមកមុខហើយប៉ុន ហើមកហើយទៅមកដល់ទៅហើមកហើយ ចុងភៅជួឆ្ងាញ់អត់តែមើលទៅ បងប្អូនបន្ទាប់ពីចាន់ហើយយើងក៏រៀបចំដាក់ជាក់ជាក់ចឹងណានិយាយទៅសារអ្នកមានពុនឯងកន្លោះខ្ញុំនឹកឡោះថាតែពីរអ្នកខាងសារអ្នកមានពុនម្នាក់នេះកូន9ម្នាក់នេះកូន20ចឹងណាខ្ញុំនឹកកន្លោះស្រឡាញ់បាន។